ភាពសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានបាទសម្រាប់នាទីស្វែងយល់ពីភាសាបាលីខ្មែរប្រចាំសប្តាហ៍រៀងរាល់ថ្ងៃពុធបានវិលមកជួបប្រិយមិត្តសាជាថ្មីម្ដងទៀតហើយចង់ដឹងថាតើនៅសប្តាហ៍នេះវាគ្មិនរបស់យើងគឺលោកចៅកៀងមានគិតានាខ្លះដើម្បីលើកយកមកជម្រាបជូនប្រិយមិត្តបាទដោយសារយើងបានធ្វើការទំនាក់ទំនងទៅកាន់លោកចៅកៀងបានហើយជាដំបូងសូមជម្រាបសួរលោកចៅកៀងបាទបាទសូមជម្រាបសួរបាទមកផងបាទបានលោកចៅកៀងថាតើនៅសប្តាហ៍នេះចូលសប្តាហ៍ទី12ហើយថាតើលោកចៅកៀងមានពាក្យបាលីណាមួយដើម្បីធ្វើការលើកឡើងជូនដល់ប្រិយមិត្តក្នុងឱកាសនេះបាទបាទខ្ញុំសូមថ្លែងអរគុណដល់ខាងខ្មែរបងហើយក៏ថ្លែងអរគុណទៅដល់បងប្អូនខ្មែរទាំងអស់ទាំងក្រៅប្រទេសទាំងនៅក្នុងប្រទេសទីមានដៃបាទយើងសម្រាប់មុនយើងបានបកស្រាយពីព្រះព្រះព្រះអាមេត្រីបាទបងប្អូនទាំងអស់គ្នាយល់ថានៅមានអាកបាំងជាក្រុមទៅនឹងត្រីទាំង3របស់ខ្មែរដែលខ្មែរយើងជាប់កាន់ជាប់គោរពពីដើមមកនោះបាទឥឡូវនេះខ្ញុំក៏មានបីទេបាទចង់ជម្រាបជូនគឺលើកយកព្រះនាមទី1ដែលមានព្រះនាមថាបកោនិគមនោមូលសាសហើយព្រះអង្គជាព្រះពុទ្ធអង្គទី3នៃព្រះពុទ្ធសាសនារបស់ខ្មែរបានលើកយកមក3វិជ្ជាតានៅមនោគមវិជ្ជាសាសនារបស់ព្រះអង្គបកោនិគមនោមូលសាសហ្នឹងថាតើមានលក្ខណៈសម្បត្តិឬក៏ការដឹកនាំសាសនាហ្នឹងឬក៏ការរៀនសូត្រធម៌អាចឹងតាមកៅនេះគុំនោមូលសាសនាព្រះអង្គលោកមានមនោគមវិជ្ជាសាសនាបែបណាខ្លះបាទតាមឲ្យខ្មែរយើងរៀនសូត្របន្តនៅក្នុងពេលនេះបាទខ្ញុំក៏សូមជម្រាបដែរថាសព្វថ្ងៃសាសនាព្រះកៅនេះគុំនោរបស់ខ្មែរមិនទាន់បកលូតឡើយទេបាទគឺយើងនៅមានកម្មជាហោហែដូចជាពីអមបកសម្ពះព្រះខែដែលគ្រាន់តែមានឈ្មោះការដូរខ្លះរបស់បរាងទេដូចជួរត្រង់គេដែលដូចពីពន្ធជុំបន់ពីបោះបាយបន់ពន្ធគុំចាយាអីចឹងហើយដល់ខាងនេះយើងលើកយករឿងដបងបងនៃការគ្រប់គ្រងសាសនារបស់ព្រះអង្គបាទទី1គឺពេលជាខ្មែរទាំងមូលត្រូវតាមទីវត្តអារាមបាទខាងសាសនានោះគឺវត្តទាំងអស់ដែលបានសាងឡើងក្រៅសាសឈ្មោះនគរអន្តពតបុរីបាទហើយសព្វថ្ងៃនេះវាអន្តពតបុរីនោះក៏គេដូរដែរគេថាអន្តពតបុរីវិញប៉ុន្តែទីអន្តពតហ្នឹងយើងឬក៏អន្តពតហ្នឹងគឺបាទប្រែអត់បានទៅខាងនៃក្នុងសាសនាទេបាទហើយវត្តអារាមទាំងអស់ដែលបានមកទៅទិសខាងលិចយើងឃើញថាសព្វថ្ងៃនៅតវត្តមួយធំជាងគេដែលយើងគ្រប់មកជារាល់ថ្ងៃគឺប្រាសាទនគរវត្តហើយប្រាង្គផ្សេងហ្នឹងក៏អូដែរដូចពាក្យនគរវត្តហ្នឹងតាថាអង្គរវត្តវិញបាទអញ្ចឹងនៅក្នុងហ្នឹងខ្ញុំចង់និយាយជូនដែរថាពុទ្ធសាសនាបកោនេះគុំនោមួយស័ក្តិគឺសាសនាលោកជាសាសនាសត្រីបាទចឹងយើងមិនអាចទៅអង្គប្រមាទេបាទព្រោះអង្គហ្នឹងតែនៅក្នុងភាសាបរិយហើយឯងក៏វត្តឆ្នាំវាបាទពេលយើងយកមហូបាទៅដាក់ហើយនៅពីមុខឯងក៏វត្តឆ្នាំវាមិនត្រឹមត្រូវទេបាទអង្គតែ16ដល់យើងយករោទៅតាមមានតំបន់មួយចាំមិនដាក់រោអីបាទនៅក្នុងវិកររបស់ថាពាក្យមហូបាបាទដាក់រោជាសម្គាល់ពីអត់ជាតាមអង្គលេត្រាំងអញ្ចឹងខ្ញុំធ្លាប់រៀនពីពេកឥឡូវពេកអស់ខ្លះហើយប៉ុន្តែពីណាមកទីពីដាក់ឯងបាទខ្មែរយើងអត់ដាក់ឯងទេដាក់រោតាមពីតាមទៅអញ្ចឹងអង្គរមានន័យអង្គៈភាសាបាលីប្រែមកថា1បានទី2និង1ឯងនឹង6ហើយអង្គ6ដែរបាទប្រសាទបែរទៅទិសខាងលិចមានតាមទីពីឡងកាត់បាទឈ្មោះខ្មែរចូលក្នុងទីវត្តអារាមមាននោះខ្មែរយើងឲ្យឈ្មោះថាមានមានមានប្រាក់បាទដល់ចុះក្បាលមានហ្នឹងតែយើងមកដល់ក៏វត្តហ្នឹងយើងឃើញ
គេនាំគ្នាតាមរបៀបបាទដោយចូលក្បាលមានហ្នឹងហៅថាមុខមៀមុខមៀហ្នឹងមានបែងចែកផ្លូវទី3ទីផងបាទផ្លូវទី1និងផ្លូវតខាងហ្នឹងមួយបាទឯកជាតកតងមិនរវល់វិជាទាំង3នោះបាទវត្តអារាមត្រូវសាងឡើងដោយមានបាគូទឹកព័ទ្ធជុំវិញព្រោះបាគូនោះមានប្រយោជន៍ទី1គឺការពារមិនឲ្យបរិសុទ្ធដែលមានចិត្តគូខើតែមិនគោរពឧបីនេះជាតិរបស់ខ្លួននោះចូលទៅចាប់បាទលោកឬក៏ចាប់ស្ត្រីភេទមកធ្វើកិច្ចការងារខ្លួនបណ្ដាចង់បានជាតាមទៅទៅខុសបែបបោះឯកបីនេះសាសនារបស់ខ្មែរចុងពីបានសាងបង្គុវត្តជុំវិញហ្នឹងមិនមែនទៅនៅកោតោទេឲ្យតែវត្តអន្តរវត្តបរិយនៅគ្រប់កន្លែងក្នុងប្រទេសខ្មែរហ្នឹងគឺថាមានបាគូទឹកទឹកវត្តជុំវិញចឹងដូចជាបាទហើយបានចាំបាត់ក្រពើនៅក្នុងទឹកស្ងណងអញ្ចឹងហើយបានយើងហៅថាសំកាប៉ុនកាប៉ុនហ្នឹងគឺជាកន្លែងដែលគេសាងឡើងមានចន្ទោចុកទៅបាទរួចហើយទៅមានបាត់ក្រពើលួងហ្នឹងគេចាប់មកលួងនៅក្នុងទឹកហ្នឹងការពីមនុស្សចូលហែលឆ្លងបាទពួកកលាជាតាមគេជាផងព្រៀមហ្នឹងហើយបាទគេអត់ជាផ្លាយណាទេបាទហើយឥឡូវយើងដាក់ពេញពេញចាំដល់ពេលយើងបកស្រាយតបតទៅទៀតបាទព្រះព្រះស្ត្រីជាព្រះពុទ្ធអង្គព្រះនាមថាបកោមានគុណោពលសាស្ត្រហ្នឹងមានរូប3ប្រភេទបាទប្រភេទព្រះអង្គគង់ឈរបាទប្រភេទព្រះអង្គគង់ស្នែនមានសត្វនេះនឹងប្រក់មានក្បាល5មានក្បាល7បាទមានក្បាល9ទៅតាមលក្ខណៈបំផាត់តើខ្មែរយើងនិយមគ្រប់បូជាបាទក្នុងអារាមហ្នឹងបាទហើយមានបាទព្រះពុទ្ធអង្គខ្លះហ្នឹងរនាងហ្នឹងបានធ្វើដៃហាក់បីដូចជាថ្វាយនៅបូជាឯម្យ៉ាងដល់ខ្មែរយើងហ្នឹងបាទឬក៏សម្រាប់ចាញ់ទៅដល់ពួកវាក្រោយតែចូលមកធ្វើបាបធ្វើទុក្ខដូចជាពលរដ្ឋខ្មែរហ្នឹងបាទព្រះអង្គហ្នឹងមាន3ទៀតអាព្រះអង្គជុំបាទព្រះអង្គជេរព្រះអង្គចោមសុខថ្ងៃបាទប៉ុន្តែជាតាបុរាណខ្ញុំបានឃើញក្នុងឯកសារបុរាណគេថាបាទទូជាបាទមានន័យថាដៃព្រះអង្គហ្នឹងរីនឹងមុខដើម្បីបញ្ជាក់ញោមត្រូវពួកចាអោមកព្រះបានចូលខ្មែរនោះបាទហើយចំណុចបន្តទៅទៀតតាវៈរបស់ព្រះនាងហ្នឹងគឺស្ត្រីមានចំនួន500បាទតាវៈហ្នឹងជាស្ត្រីនាងលោកោសាចំនួន500ព្រះព្រះនាងទាំង500ហ្នឹងមិនមែនមានដើមកំណើតជាខ្មែរទេដើមឡើយនោះគឺព្រះនាងហ្នឹងមានដើមកំណើតពីឋានប្រជុំនេះមកបាទនាងលោកោសាចហ្នឹងព្រះអង្គនៅឋានប្រជុំនេះដល់តារាកណ្ដោលជាគំនូបូនសាស្ត្រនឹងបានចាប់បដិសន្ធិហើយបាទជាអង្គនោះហើយបិតារបស់ព្រះអង្គព្រះបាទប្រជុំនេះហើយនឹងព្រះនាងរាជវត្តីនឹងព្រះអង្គក៏បានប្រទាននៅទីលោកគុំសាស្ត្រដែលនៅគុំចារហើយចំនួន500ព្រះនាងមកធ្វើជាទីថាមានព្រៃនោះបាទប៉ុន្តែក្រោយមកវាថាបាទបាទបងបាទអាហារហ្នឹងទាំង500អង្គហ្នឹងហើយដែលថាបាទកលាគ្រូធ្វើជាវាវិញបានឃើញផងអាងនៅនគរអន្តរពលបរិយថ្ងៃនគរតូចគេឃើញថាមានប្រនាងចំនួន500ពាក់បាទពាក់ប្រាប់គ្រូនោះហើយខ្ញុំនឹងជួលបង្ហាញអំពីពាក់បង្រួមដែលនៅក្នុងរូបចម្លាក់ហ្នឹងមិនធំធំណាពួកយើងបានដឹងហើយខ្មែរយើងចំនួនក្រោយយើងយល់ថាព្រះគម្រងហ្នឹងជាធៀបតែថាផុតព្រះគម្រងរបស់ព្រះនាងនេះឬក៏នាងលោកពលសាណូមិនមែនជាធៀបទេគេហៅថាកែវពេកបាទព្រោះកាលដែលស្ត្រីចិត្តាភៀនៅក្រមុំគុំចារីនោះទំនៀមទម្លាប់របស់នាងលោកពលសាណូហ្នឹងនេះនៅក្រុមគុំចារីនឹងត្រូវពាក់កងហ្នឹងនៅមិនស្ទុយតាមាគេរៀនធម៌ទៅបានសម្រាប់អាចតែកលាខ្លួន
ដោយស្ដាប់នៅក្នុងលោកនឹងបានប្រមាណហើយគឺដល់អាមាតេកែវពលីដែលត្រូវព្រះនឹងកដុយហ្នឹងដែលយើងហៅព្រះសម្ពងហ្នឹងហើយបើអញ្ចឹងមាន500ដែរព្រះសម្ពងហ្នឹងឃើញនៅក្នុងប្រមាណខតូចជាផាន់តាងបាទខ្ញុំធំណាស់ដែលព្រះនឹងកខហ្នឹងក៏ដៃរបស់ពលីហ្នឹងក៏ព្រះចុះដែរបាទអញ្ចឹងយើងឃើញថាព្រះសម្ពងអបកោមានពុំមនោឬក៏ព្រះសម្ពងរបស់មានលោកពុរិស័កហ្នឹងគឺថាមិនមែនជាទៀតទេបាទបន្តទៅទៀតគឺព្រះព្រះវិស្ណុកាជាពលរដ្ឋជាជាបុរសដែលយើងតែងនិយាយថាជាពុកដើមរបស់ខ្មែរនោះដែលមានសិទ្ធិកាលពីចិនកាលពីភូមាជាមកបាទហើយនឹងជំនឿទៅនៅជិតខាងយើងនឹងក្នុងបាទគួយឲ្យខ្លះចឹងទៅតែបានចូលមកស្រីស្ដង់នីលវពលអត់ទាំង500នឹងក្នុងព្រះពលាងមួយចឹងទៅការនៅក៏ការកោពងជាចៅទៅគេលើកបាទបរោះដែលជាព្រះស្វាមីឬក៏ជាប្ដីរបស់ព្រះមាលវពលតាមទាំង500ហ្នឹងជាព្រះវិចារបរោះរបស់ខ្មែរក្នុងខ្មែរនោះនឹងព្រះអង្គក៏មានរូបចម្លាក់ដែលគេត្រូវឆ្លាក់បាទយើងចូលទៅក្នុងប្រាសាទបាយ័នប្រាសាទព្រះខានប្រាសាទបាព្រំនិងប្រាសាទមាសាទឧបយ៉ាងប្រទេសជាពិសេសគឺនៅក្នុងខេត្តសៀមរាបកំពង់ធំកំពង់ចាមព្រៃវែងបាទជាច្រើនហ្នឹងគឺថាយើងឃើញគេឆ្លាក់រូបព្រះអង្គហ្នឹងបែបណែនឲ្យមានពាក់មានមាត់ហ្នឹងវែងមានពុកមាត់ហ្នឹងមិនពាក់ទេមានពុកមាត់វែងបាទដល់រូងបបាទឲ្យមានដូចជាបៃហ្នឹងរុំតែរបស់ព្រះអង្គហ្នឹងទៅដូចឈ្មោះអីគឺចងទៅតែជាតបថ្ងៃហាក់ព្រះវិស្ណុកាក៏បានបាទចិត្តក្នុងសាសនារបស់ព្រះអង្គហ្នឹងមានព្រះច្រើនណាស់បាទធម្មទាស្រីចូលពុំចារីបាទកូនចៅខ្មែរយើងទាំងអស់ជាស្រីដែលបានកើតមកមានតែតាមជាល្អបាទបានបាយដល់អាយុ16ឆ្នាំហ្នឹងគ្រប់ការបាទក្នុងសាសនារបស់ព្រះអង្គលោកឲ្យអ្នកជាស្រីហ្នឹងចូលមនុស្សរៀនសូត្រវិជ្ជា3នៅក្នុងសាលាអន្តរព័ន្ធបរិយនៅជិតព្រះហើយនៅឆ្ងាយព្រះស្រីឬក៏មកចូលរួមនៅក្នុងប្រាសាទមកអន្តរព័ន្ធបរិយហ្នឹងជារួមក៏បានបាទនៅក្នុងវិជ្ជា3យើងឃើញថាមានវិជ្ជាមួយព្រះហ្នឹងសំខាន់ណាស់បាទវិជ្ជារៀបចំទុកដាក់ព្រះសំបែងតាមផ្លោមើលកូនមើលចៅនាំក្រោយរបស់ខ្មែរហ្នឹងបានរៀនកូនចៅបាទចំណុចនេះខ្ញុំបានមកឃើញតាមខ្ញុំនៅក្មេងខ្ញុំមកលេងដល់ស្រុកពូត្រាក់ដល់បាត់ដំបងអីនឹងវាថាគេមានផ្ទះធ្វើរៀនហាលមានហាលហ្នឹងហើយដល់លោកតាខ្ញុំបានប្រាប់ខ្ញុំថាគេធ្វើដើម្បីសម្រាប់ឲ្យតាមរបស់ខ្មែរហ្នឹងរៀនកូនចៅនៅផ្ទះតតែអាយុ16ឆ្នាំឬបរិបទហ្នឹង18ឆ្នាំគឺនាំគ្នាយកកូនចៅហ្នឹងមករៀនជាដើម្បីនៅក្នុងសាលាបាទតែសាលាទៅនេះបាទហើយវិជាមួយទៀតគឺវិជាខ្មែរវ័យសម្រាប់ស្រីនោះបាទខ្មែរវ័យមានបាក់មានដឹងមានធ្វើសម្ពត់អាយសមាឬក៏បំពុងស្អីស្អីតាមបាក់ផងយ៉ាងសម្រាប់អស់ជាពលរដ្ឋខ្មែរហ្នឹងនៅក្នុងចំនួននោះប្រើប្រាស់បាទមិនឲ្យមានខ្វះខ្លះទេបាទវិជាមួយទៀតសំខាន់ណាស់គឺអសរបាអានឹងសិល្បៈរបាំហើយភ្លេងចំពោះប្រៃខ្មែរនៅក្នុងសម័យនោះយើងសិក្សាពីពិធីថ្វាយបឬក៏ផ្ដល់ប្រៃមកគួរជ័យនោះបាទប្រធានដែលនៅគុកមជ្ឈារៃហ្នឹងប្រអងលោកជាអ្នកថ្វាយព្រះពរដល់ទឹកខ្មែរទាំងអស់បាទនោះពីដើមកាលសម្ដាជ័យតាមសម័យគឺស្បាំងនេះមួយទៀតមិនចឹងមួយវាមួយអីហ្នឹងថាកងទ័ពទាំងអស់ត្រូវបានជាលពូពូសាទអង្គាច់បាច់ការនឹងឲ្យចងការនឹងឲ្យគ្នាខ្សែមកខ្សែដើម្បីចិត្តធ្វើសង្គ្រាមហ្នឹងគឺថា20នេះហ្នឹងមានដល់កងការដែរដូចជាជាជ័យជំនះយកការនឹងមកព្រះឲ្យកងទ័ពអញ្ចឹងបាទចារុសម្លាប់ទាំងអស់ហ្នឹងគឺថាបើយើងគិតមើលទៅច្រើនណាស់ដែលបានដាក់តាំងនៅក្នុងអារាមគ្រប់កន្លែងទាំងអស់ដើម្បីឲ្យខ្មែរយើងគ្រប់ពោជាសាសនាប្រកោនេះគុំនូវពោធិសត្វព្រះអង្គ
ខ្ញុំបានរៀនទៅបានខ្ញុំផឹងយកមកផ្លែទៅតើ
តើគូយកមួយណាដែលយើងជាខ្មែរតើជាបរាំងឬជាខ្មែរហើយយកមកពិចារណាតាមពាក្យហ្នឹងសំគួរនឹងទទួលយកបានហើយតែបរាំងថាអញ្ចឹងទោះបរាំងថាអប្រាអញ្ចឹងខ្ញុំតែនិយាយថាវាមិនដឹងពីចេះមកពីណាបរាំងហ្នឹងអានអប្រាតាមពាក្យហ្នឹងគឺជាអាចអានបានទេព្រោះអប្រាវាអត់ទៅណាដែរទេតាមបលីនេះមកដល់អានអបរិយប្រែមកថាបកគ្រាឬបកខ្មៅអញ្ចឹងតើអញ្ចឹងក្នុងមនុស្សមនុស្សហ្នឹងមានន័យថាមកពីគ្រប់ទិសទីមានលក្ខណៈគ្រប់ទិសទីនានាហ្នឹងប្រែថាច្រើនពួកច្រើនក្រុមច្រើនគ្រប់មន្តវិសាសនាហ្នឹងមានពី3សាសនាទៅគេហៅនានាសាសនានានាក្រុមគោលសម្ព័ន្ធនានាក្រុមគោលសម្ព័ន្ធនោះយ៉ាងនោះនានាដូចគ្នាទេបាទអ្នកទាំងអស់គ្នានឹងក៏នោះដែរយ៉ាងនោះនឹងជាវាតាមអលីដែរប្រែមកថាច្រើនក្រុមក្រៅយ៉ាងបងប្អូនបើចង់រៀនភាសាអលីអីចេះតោះតែយើងយកភាសាអលីអំពីក្រុមមួយហើយយើងមានតាមបន្លៃអំពីក្រុមមួយទៀតនឹងយកមកផ្លឹងផ្លែងថាតើអ្នកខាងនោះគេប្រែថាម៉េចអ្នកខាងនេះគេប្រែថាម៉េចដូចហើយជាតាខ្មែរដែលបានបំពេញមកហើយថាតាមសកលតាមក្រឹតតាមក្រឹតនឹងមានន័យថាការបំរាំងការបង្ការផ្លៃពីទាំងអស់ហ្នឹងឲ្យល្អក្នុងផ្លឹងតាមួយបាទដូចអង្គរអញ្ចឹងយើងអត់ព្រមផ្លឹងផ្លែងនៅក្រៅយើងមិនបានដឹងថាពីអង្គរសេខុយហាព្រោះយើងអស់គ្នាខ្លាំងខ្លាយណាស់ឥឡូវយើងយកពាក្យដល់កោពីបូរាណមកចារណាផងរួចហើយទៅហ្នឹងគេហៅលោនោះវានីមានន័យថាពាក្យហ្នឹងវាមានច្រើនតែយើងយកមកអស់ខ្លាំងខ្លាយមើលឥឡូវលោកកោឬក៏អង្គរហ្នឹងតាមួយណាត្រង់ត្រង់តែអាចផ្សេងទៅផ្លូវក្នុងភាសាបាលីរបស់ខ្មែរនោះបាទណាហ្នឹងហើយវាថាលោដូនវានីបាទសពទៀតបាទគុំហ្នឹងគឺមកពីពាក្យកមុខមាសបាទព្រះអង្គហ្នឹងគឺប្រែមកថាផ្លូវបាទបើសិនណាជាយើងចង់ឲ្យទៅយសំក្រឹតគេតាមមាសនឹងសភៈហ្នឹងមួយប្រហែលជាសភៈហ្នឹងខ្ញុំចង់បញ្ចូលឲ្យបញ្ចូលទីឲ្យជួលគណៈរាជាមាសសភៈខ្លះអត់ជួលទេឡានមិនខ្លះអត់ជួលទេជាថាមាសសភៈហ្នឹងជាភាសាបាលីមួយដែរមែនទេមាសសភៈហ្នឹងគឺជាពាក្យជាជំនះមួយណាក៏បាននៅក្នុងចំណោមជំនះទាំង33ទួរបស់ខ្មែរហ្នឹងហើយទីបាលយកតាក់នៅខាងមុខនៃពាក្យបាលីណាមួយដើម្បីឲ្យបាលីនោះខ្លាយទៅជាសំស្ក្រឹតវិញគួរអាចដូចជាពាក្យស្ទះអញ្ចឹងប្រែថាផ្លូវទៅម្ល៉េះក្នុងពិបាកអាណាអញ្ចឹងព្រះអង្គឲ្យព្រះអង្គលោកទៀតបញ្ញាញាណតាមសម័យបុរាណហ្នឹងគឺថាលោកយកមគ្គធម៌ហ្នឹងមកដាក់ថាយើងអានថាមគ្គធម៌ក្រោយមកទៅមានជាអ្នកប្រាជ្ញាចំនួនក្រោយទៀតហ្នឹងលោកហៅថាអនុញ្ញាតមួយទៀតទៅហៅថាវិគីបាទមគ្គហ្នឹងក្នុងភាសាបាលីគេមិនឲ្យប្រែទេបាទអត់ប្រែបាទទេចំមគ្គមួយទៀតនៅខាងមុខបាទមគ្គមួយនៅខាងមុខហ្នឹងដែលយើងអានថាគុំហ្នឹងឬក៏មង្គលៈមៈហ្នឹងមានន័យថាប្រែមកថាមកដែរបាទមកជាផ្លូវណាអញ្ចឹងប្រមូលយកមកនៅវិធានានៅការគោរពបូជាពេកពេកនីយកមកនៅគ្រឿងបការៈគ្រប់ទីកន្លែងហ្នឹងដើម្បីផ្សំបង្កើតបានជាផ្លូវណាមកតាមរៀនសូត្រដែលយើងវិជាហ្នឹងគេថាជាសម្បត្តិទេមិនអត់ចិត្តអីប្រែវិជាហ្នឹងគេថាអីមិនទៅទៀតហើយបាច់ប្រែទេវិជាហ្នឹងប្រែថាការសិក្សារៀនសូត្រការចេះដឹងការដែលយើងបាននៅការយល់ដឹងថាមានសិផលមានក្បួនមានតម្រាមានកំពីបាទទាំងអស់ហ្នឹងគេហៅវិជាស្មាត់សម្លាប់អង្គីច្បាប់ទេជាតិនឹងបាក្រអនុក្រឹតអីអញ្ចឹងអាហ្នឹងក៏គេថាវិជាដែរយើងវិជានឹងមានតាមមានបែបច្រើនយ៉ាងណាអញ្ចឹងហើយបានផងលោកបានយកវិជាជាច្រើននៅក្នុងសាសនាហ្នឹងយកពីផ្ទៃផ្សេងមកដើម្បីបំពេញគុំបញ្ចូលនៅវិជាក្រអ
ោះហ្នឹងមកជាជាមួយជាក្បួនតែមួយបានដឹកនាំជាបុរាណខ្មែរយើងទៀតហើយបានព្រះអង្គលោកខ្មែរយើងនឹងលើកខ្មែរយើងនឹងដឹងលោកក៏តាក់ឈ្មោះក្បួនសាសនារបស់ព្រះអង្គហ្នឹងថាលោកគុំវិជាបាទរហូតដល់សព្វថ្ងៃនឹងមកបាទឥឡូវយើងជួលទេបងប្អូនជួលទេបាទជាប្រពន្ធនេះបាទអរគុណរៀបចំបងហើយមើលដល់ជួលទេបាទបាទតកតងទៅនឹងរឿងប្រាសាទនគរវត្តឬឥឡូវគេបានសរសេរថាអង្គរវត្តអីហ្នឹងមានសាស្ត្រាចារ្យបុរាណជាច្រើនហ្នឹងក្នុងនោះក៏មានលោកតាគេមិនស័កមានបណ្ឌិតត្រាណីអញ្ចឹងទៅលោកបានលើកឡើងថាប្រាសាទអង្គរវត្តគឺសាងសង់ឡើងសម្រាប់ដាក់បដាសាដល់ព្រះមហាក្សត្រដល់ការដឹកនាំសម័យនោះតែអ្វីលោកចៅក្រាំងបានលើកឡើងបាញ់មិនហាក់បីដូចជាមិនបាននិយាយទៅដល់ការដាក់បដាសាអីទេគឺបានលើកឡើងទៅពីរឿងថាមានរូបចម្លាក់ស្ដីពីម្ដាយដើមវប្បធម៌ខ្មែរគឺម្ដាយដើមពុកដើមអីនោះទៅវិញទេអញ្ចឹងត្រង់ថាការលើកឡើងថាគឺក៏ការរកឃើញរបស់អ្នកប្រាជ្ញខ្មែរហ្នឹងថាជាប្រាសាទមួយដែលដាក់បណ្ដាសាទៅដល់ព្រះមហាក្សត្រហ្នឹងថាតើលោកចៅកាំងមានអ្វីចង់លើកឡើងដែរបាទបាទខ្ញុំគិតថាអ្នកប្រាជ្ញក៏នោះគឺត្រាណីដូចលោកលងត្រៀមដូចលោកខន្សោបាទជាតែនឹងពុតកែវបាទខ្ញុំធ្លាប់បានរៀនជាមួយគ្នាពីដើមមកនៅទីក្រុងភ្នំពេញតែគ្រូរៀនបាទខ្ញុំឃើញថាវាជារឿងមួយដែលមិនអាចទទួលយកបានទេប្រសិនណាជាថាជាវាងប្រាជ្ញជាអីចឹងគឺថាយើងមិនអាចទទួលយកបានទេព្រមក៏តោកមិនបែរជាវាងទេបាទជាវងបាទវងហ្នឹងគឺថាមានឈ្មោះថាអន្តពណ៌អន្តពណ៌ហ្នឹងគឺថាបោតជាតកលគេចំនួនបោដោយវោទៅយើងសេមកវាទៅជាវងបាទអញ្ចឹងអន្តពណ៌បរិយបែរមកថាវងបត្រីព្រោះអន្តៈអន្តៈហ្នឹងវាតាមបលីបែរមកថាបត្រីជាអ្នកដឹកនាំបាទហ្នឹងគ្រប់សភើអស់បើមើលទៅអន្តរអន្តរថាស្ត្រីជាមេដឹកនាំបាទចំណែកវត្តនេះខ្ញុំបានទទួលដងហើយគឺពេលមកថាវិជាគ្រប់ក្រងលោកបាទនៅក្នុងប្រទេសគេក៏ដូចជាប្រទេសខ្មែរយើងដែរបាទគេនិយាយពីលោកក៏ប្រាព័រគេនិយាយពីក្រងគ្រួសារបាទគ្រួសារបងតូនហ្នឹងគេហៅលោកក៏ប្រាព័រគេថាមកប្រទេសជាតំបូងហ្នឹងមានអ្នកពូនៅក្នុងក្រងគ្រួសារហ្នឹងក្នុងគ្រួសារគ្រួសារបងតូនហ្នឹងជាអ្នកពូអញ្ចឹងប្រទេសនោះនឹងមានជាតំបងរុងរឿងហើយចង់និយាយថាបងព្រះហ្នឹងវាបានពូព្រះអង្គប្រកាន់នៅក្នុងខ្មែរផងអញ្ចឹងទៅហើយបានខុសទេអញ្ចឹងខ្មែរគេអត់និយាយអញ្ចឹងទេពីបូរាណព្រះអង្គចង់និយាយថាបាទគូសាដែលបានបង្កើតឡើងមានប្តីមានប្រពន្ធថ្មីថ្មោងហ្នឹងគឺសតអ្នកពូចាបានគេឲ្យបុរសហ្នឹងទៅពូរៀននៅសាលាបាមោហើយស្ត្រីហ្នឹងគេឲ្យមកពូរៀននៅសាលាអន្តពតបុរីហើយអ្នកទាំងពីរហ្នឹងពេលរៀនចប់សពគ្រប់ហើយបានកាន់ដៃគ្នាជាប្តីជាប្រពន្ធជាភរិយាស្វាមីហើយធ្វើឲ្យសង្គមគ្រួសារតូចហ្នឹងមានសុខអំរុងរឿងមានទៅដល់គុំគ្រួសារក្នុងការប្រទេសហ្នឹងក៏ប្រសពអំលោកគ្នាដែរហើយយើងកុំភ្លេចបាទខ្ញុំសូមជម្រាបទៅមីស្ទ័រត្រែណេណោះបាទខ្ញុំនឹងឈ្មោះចាក់ទាំងខ្ញុំចង់និយាយគាត់ដែរគាត់កុំអោតភ្លេចទីក្រុងរបស់ខ្មែរបរាភពចោលតបថ្ងៃគេធ្វើពីក្បាលហោះពីលើទីក្រុងនោះមានឈ្មោះថាសុភៈបុរាបាទមានព្រះមហាក្សត្រខ្មែរនឹង5ប្រកូលតែខ្មែរកំណត់យកហៅបំសាក់វងនោះគេហៅសូរិយៈវងមួយប្រកូលហើយខត្តិយៈវងនោះ4ប្រកូលបើបានប្រមាណប្រហែលជាមានប្រជាជនសរុបនៅក្នុងទីក្រុងប្រហែលជា3លាននាក់ស្ម័យនោះហើយទៅបានឯត្រីទេសនិងកងទ័ពដែលគ្រប់គ្រងដោយព្រះបាទជ័យមន្តី7ចំនួននោះលោកជ័យវរ្ម័ននោះមានចំនួនចំនួន
บ้าแต่กรามาวานบอยใจเต็มนั้งกบาลสำลับไล่ตบตีกรามลูกควายเจ้าตายบางยืนมาตองกบดยืนมือประธานแก่บางดังทาตีกรามลูกทมบางมือพวนจุ่มเวงสลายบางเมียนประธานนึกของเปรย์นึงจะเจอเทียดได้สักไงนึกเจ้ารอระเบียงของเปรย์ยุ่งบางที่พินาศทายตอนทายสารบางยืนติดต่อไล่ก็มายืนดังทาตัดตะเบียนประธานกบูแป้งนึงกบูดอกปีนึงโตโตนึงนึกกลุ่มกลายบางไอยืนหาตีกรงวิจิตรจำไรกรองหาตีกรงมันมาเปลี่ยนสมัยกาปีดอกโตมุ้ยอาขมาทองสมัยนู้นยังเคยหาเปลี่ยนที่เยาวร้อนตลอดจังปูนประเทศนั่งยืนปานประมาณหาตีหาตั้งแต่หกตั้งแต่เนี่ยแต่ก็รู้เลยกลายมาการไอริชาน้องเพื่อการในทองโตโตนอตื่นเต้นกันมาตื่นเปลี่ยนกิจการอย่างตอบน้องจะหาตัวตะปาปาปาแต่ตอบน้องเห็นไอ้ดาที่นักดำนอนน้องตาเติร์ตนาคลาเตรียมยอมคลายพฤกษากาดีว่าจะยืนที่เนี่ยปลาเนี่ยมันเนี่ยแต่อาอาเอายืนเติร์ตจารณาบางทุกจงโจยโดยเปรียบมาโยนยังจะตัดสายจับกลุ่มมุกบูนเปรียบมาโยนบางลูกเบียดประแคงปรางมันก็หายมาโยนแม่ครูมาเปียปันจักรแห่งต่อไปเฉลยเตอร์ต่อไปคุณผู้ชมนั่งเตอร์บานตั้งเอามาโยนนั่งกาบดมาเปียปันจักรแห่งอีกจังเตอร์บางจูจะบอกเปลยมันเตอร์ใจเต้มวยมวยได้เจ็ดจะไทม์ละเบาไทม์ละเบาเปลยนั่งใจเจ้าเตอร์ดังทำเปลยเข้าเข้าเตอร์ตาลอยอ่อนตาจอกลุ้นอ่อนตาจะตอบมีจิตทุนหายใจปราบพิษาปลายเขาหน้าบ้างจังคือการเคลื่อนจังไปช่วงกวาดหรือก่อนกวาดกวาดปลายนั่งบ้างมันแบนจิตีกรงดีหายมันแบนจิตลายจากลุ่มมันจะตาแปรดีคือจิตวัดอันตะวัดปลายได้กรุ๊ปโพชีนอสกาวนี่กุมโนโกดิสักบ้างให้ควาตังยืนบันยืนต่อเมาโหต่อตรองทางเย็นเปรียจะบาลีจังปูนพระองค์บาลียืนใจทองจิตองค์ตีมวยนั้นมายืนห้าขาดจักรจะกำลังเอาทายใจนั่งหายนะอยากล้างเนี่ยตรงเตรียมเรียบนั่งตะเพียงสู้ตื้ออ๋อข้าจะยังนอนตะเพียงตาลักตาเสพนั่งหายจังอ่ะบ้าอายุห้าปีกระองมันพวกกินนั่งหายจังบ้าไอ้ตะเพียงหายอ่ะตื้อควายคงตาพุ่งอ๋อระบายคงระบายยั่วต้องยั่วต้องตาไอ้ยังเติร์นไอ้บานระบายคงระบายรีดระบบบานมาขังไรนั่งตาเนี่ยนะก็หายระบายรีดใช่สมัยนี้เขาอยู่เหมือนเล็กซ้อตอนแรกไปนั่งนั่งบานยั่วอีกลูกนั่งเมาอีกนะตาจังยืนเคยตาประชังนักแม่ครูนายเขาอีกแม่ฮันจะรีดกรุ๊ปนี้ให้ครูนายจีเนียปลายไปฮันเตรียมกรุ๊ปนี้ที่จะมาไล่ได้นะมาจังยืนส่งอาโอนต่อติดมาเจบ่าลูกชายแก้งสนุจงกล้าวมันไม่ลูกชายแก้งหักใบดูจีมันตอนบานเบาสลายในสนุบอกยมแม่ดักยมบานในเลือกลางทาเมียนเนี่ยโบราณชีขมายเนี่ยปราชญ์โบราณชีขมายไอ้นั่นเลือกลางทากาโกซางภาษาตงโกวอดนั่นคือจีกาโกซางดำดักดาซาตอนเปรียบมักซัดโดยซานตะกิลึกลางทาภาษาตงโกวอดนั่นใบมุกตื้อขังเล็กได้จีตื้อมันละอเล็กไอ้จังเตอร์ให้มือจอมปีมุกตื้อใบให้เปียถัดใบวิสัยคือมันออตียังถัดตาการลึกหลังแบบนี้ลูกจะแก้งมีนไว้จองแทนที่ได้ป่ะอ๋อคุณนะดูนี่ละออมาเจนดูนี่สำคัญนะสำหรับเนี่ยปลาชมาดังลายแต่สองอาจจะเอาบอกยองกาหมอดูเทียปลาเติร์นจามหาจุบางลอกปลาปลาเก้าที่คงโลโก้สัตว์ยึดตักแม่มวยบอกมาเกิดมาลอกตกง่ายอาชีพต่อไปปอนต่อไปปอนแพมโรสเรียบร้อยบาช่ำจองทูเด็กออกเรียนนะบาขมาเบียดบาปาจังเวนมันกอบติขมาจักรีเบียดแต่ความลงตะเตโนบาโฮต่อการตะเยียดตีกรองเลือดผุโลกนั้น
ហើយខ្លាចជាស្ដេចចក្រពត្តិដែលមានរូបចម្លាក់ឆ្លាក់នៅក្នុងកោដោនេះជាសម្គាល់ថាជាប្រទេសចំណុះ124ប្រទេសខ្ញុំសួរថាចុះសាសនាហ្នឹងមិនមកកើតថ្មីប្រសាងប្រសាមនគរអន្តពតបរិយណាបាទប្រសាទដូចដូចគ្នានឹងប្រសាទនគរដូចហ្នឹងមិនមែនមានមួយទេមានច្រើនណាស់បាទមានឈ្មោះតែគ្រប់ខេត្តបាទគេហៅបាទខេត្តនោះអស់មាន108ខេត្តនោះ108បាទខេត្តនោះបាទឃើញថាជួយឲ្យប្រទេសជាតិហ្នឹងខ្លាចទៅជាប្រទេសចក្រពត្តិជួយឲ្យខ្មែរហ្នឹងបានធ្វើជាម្ចាស់នៃប្រទេសទីទីក្នុងលោកឯណោះមានប្រដាសាស្អីបាទព្រោះវាអត់មានពាក់ព័ន្ធទៅនឹងបកោរៀងគុំដោពលសាស្ត្រឯណាប្រទេសដែលអន្តរាយនេះគឺដោយសារស្អីទេប្រឆាំងជាមួយនឹងតាមថាព្រះសេរីអាមេត្រីបាទបើយើងនិយាយថាការដាក់ប្រដាសាគ្នាទៅវិញទៅមកយ៉ាងណាយ៉ាងណាបើនិយាយមិនអាចនិយាយនឹងកោតូនបានទេព្រោះនគរអន្តរជាតិបរិយនឹងអត់មានពាក់ព័ន្ធនឹងការប្រដាសាគ្នានឹងឯណាស្អីទេព្រះអង្គលោកសាងប្រសាទបាយ័នគូឆោយបាននិយាយទីនឹងបានកាន់ការប្រដីខ្មែរទឹកនាំហើយខ្មែរខ្លាយទៅជាអន្តរាយបាទរហូតដល់ដល់ថ្ងៃបាត់ក្នុងប្រដីកណ្ដោពីណរាបាទហើយអត់ក្រុមទៅមើលរូបសម្លាប់ព្រះទូទាយទុកហើយស្អីទេបំផ្លាញប្រទេសជាតិនឹងដល់ទីណាខ្លះព្រះអង្គលោកមានសេចក្ដីទុកនៅបាយ័ននឹងទាំងត្រង់ឲ្យយើងមើលបាទហើយចេះតែមកថាអញ្ចឹងរបៀបទីក្រុងប្រាំងវាយទីក្រុងរបស់ខ្លួនឯងចោលដាក់ពីបាវហោរាល់ថ្ងៃមិនធំទៀតថាទេមិនធំមានថាទេអាប្រាំងទេអាមិនធ្វើឲ្យវាយទីក្រុងចោលហើយថាទីក្រុងនឹងមិននៅខ្វះចូលធំទីក្រុងនឹងមិននៅចូលតោយើងក៏ធំចូលតោយើងពិបាកណាទៅទីក្រុងនោះបាទយើងមើលទៅទៅវិញប៉ុណ្ណាតែខ្មែរមាន14លានអ្នកនេះអពមូលានះនេះយើងថាទីក្រុងប៉ុណ្ណាបាទទីក្រុងប៉ុណ្ណាក្នុងទឹកថ្ងៃនេះពីព័ត៌មានយើងពិចារណាមើលបាទយើងក៏ដូនជួនប៉ុណ្ណាដៃនោះគឺទីក្រុងកាលនេះហើយយើងក៏ធំប៉ុណ្ណាគុណក្លោគុណត្រង់ហ្នឹងក៏ធ្វើជាទីក្រុងកាលនេះបាទចឹងថាយើងចេះតែស្គាល់គ្នាថាទៅអប្រមសាសនាវាទៅច្បាស់លាស់ណាស់ណាទីឆ្លាក់ហ្នឹងទីឆ្លាក់ទីអីបាទច្បាស់អស់ហ្នឹងអត់ទេស្រាក់ផងខ្ញុំមិនជ័យដើមទេរៀនមួយគ្នាហ្នឹងមានតែចេះឆ្លាក់រូបព្រះរូបអីទេម្នាក់ម្នាក់ហ្នឹងប៉ុន្តែនិយាយពីហូរអស់អរយាយហ្នឹងប៉ុន្តែមិនចេះតែប្រឡៃទៀតអត់ចេះប្រឡៃទេប៉ុន្តែអរយាយនោះហូរអញ្ចឹងបានថារឿងហ្នឹងអញ្ចឹងហើយបានព្រះអង្គលោកពីខ្ញុំក្រចង់និយាយនេះទេកុំតាមកាន់លោកពីថាលោកលិចវាយតែបាទគេថាអ្នកចេះចូលរំដៅអ្នកខ្លាំងឡើងតាមទូបាទបែបមិនក៏ឲ្យខ្មាស់ព្រះអង្គលោកអង្គជាខ្ញុំព្រោះថាទូប្រគួតទៅតែរូបបញ្ហាទេប៉ុន្តែគាត់ទៅជាលោកនៅម្ចាស់បល័យម្ចាស់សាសនានៅក្នុងរបស់បាទក៏ថារូបកាយបញ្ហាហ្នឹងមិនដូវទេនឹងមានរៀនសាសនាដែរជួលចិត្តបាទជាតកហកខ្មែរបាទមានចេះដល់ពេលព្រះរាជគំរាមយើងហ៎ជាផ្លូវជានោះអង្គលោកតោលោកថាយីកូនខ្មែរជំនាន់ក្រោយហើយក៏មិនចេះចារណាមិនចេះគិតគូរពីរឿងជាតិសាសនារបស់ខ្លួនអាហ្នឹងដល់ពេលស្វាទៅយ៉ាងម៉េចមានន័យចូលរួមពុជាហ្នឹងបាទអញ្ចឹងយើងសូមឆ្លើយទៅត្រង់ប៉ុណ្ណឹងបាទខ្ញុំអះអាងខាងកោតោចឹងមិនមែនជាបដាសាទេបបដាសាអញ្ចឹងគេគឺបដាអន្តពតបរិយហ្នឹងមានមួយណាតាំងពីកកើតទៅខ្ញុំនៅព្រះកាយបរិយហ្នឹងក៏គេហៅអន្តពតបរិយបាទមានបកគេហើយមានបដាដូចជាទលេបាទីហើយហ្នឹងក៏បែរទៅលិចដែរបាទយើងមើលបដាព្រੂੰបដាអីនៅខាងអូបាហ្នឹងបាទបាក់កាមីប៉ុណ្ណឹងវាបាយតម្លៃទាំងអស់ឯងអញ្ចឹងបាក់ប្រាសាមកសម័យក្នុងចោតាមប្រទេសកោតចក្រពត្តិអេជ័យយើងដូចជាអោខ្ញុំអត់អាយស្មៀបទេបាទខ្ញុំអត់អាយស្មៀបតោះបាទអ្នកសូមបងស្វារតិមានបាល់ឲ្យតោះទៀតបាទជាតរីប្រកបពីអ្នកណាបន្តទៀតរបស់ព្រះអង្គបាទជឿបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីដែលសារទៅពេលវេលាបានមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមផ្អាកការ
សុខដេកដោលជួយវិញទៅនឹងនីតិស្វ័យយុពីភាសាបាលីសម្រាប់គ្រានេះតែប៉ុណ្ណឹងហើយសន្យាថានឹងនាំប្រិមិត្តមកតាមដាននៅនីតិរបស់យើងនៅសប្តាហ៍ក្រោយទៀតបាទសូមថ្លែងអរគុណនិងសូមអរគុណលោកវិក្រមចៅឃៀងបាទបាទខ្ញុំក៏សូមអរគុណដែរបងស្វាទទីហើយនឹងជួយខ្មែរបងអស់ដែលបានគ្រប់គ្រងនៅការបោះត្រាយពីថាបល័យជួបដោយរឿងរ៉ាវសាសនារបស់ខ្មែរបានបាត់បង់ទៅដើម្បីរក្សាសុខភាពមានពីមួយដល់កូនចៅខ្មែរគ្រប់ជំនាន់ទៅកើតមកបន្តបន្ទាប់នឹងបានជាបានចូលបានខាងបានលើបាទហើយខ្ញុំក៏សូមថ្លែងអរគុណដល់ខ្មែរគ្រប់រូបដល់ព្រះភេរានុភិរៈគ្រប់អង្គដែលបានពួកខ្ញុំក៏ជាអ្នកពួកដែរបាទព្រោះខ្ញុំឆ្លងពួកគ្រប់រូបវត្តតាមផ្លេកមកបាទហើយខ្ញុំគិតថាយើងងាប់គ្នារៀនភាសាបាលីទាំងអស់គ្នាឡើងវិញហើយពីណាដែលយើងជួលយើងជួលថាគួរតកែមកជាភាសាផងត្រូវពីណាដែលត្រូវបំពេញបន្ថែមបាទនេះគឺជាការសិក្សារៀនសូត្ររបស់មនុស្សមួយចំនួនទៅមួយចំនួនបាទយើងឃើញថាយើងមិនអាចទទួលយកបានទេនៅក្នុងសម័យអាណានិគមបារាំងព្រោះអ្នកប្រាជ្ញខ្មែរនឹងស្លាប់ច្រើនណាស់បាទហើយនៅតរតិចទួចអាចជា20នាក់ហើយ40នាក់អីនៅក្នុងក្រុមជំនុំហ្នឹងគឺថាក៏មិនមែនជាអ្នកដែលអាចភាសាបាលីនឹងជ្រើសជ្រះមកនឹងព្រះជំនន់តាមដែរព្រោះបារាំងហ្នឹងមិនបានបន្តទុកអ្នកចេះដឹងណាម្នាក់នៅក្នុងសម័យអាណានិគមបារាំងហ្នឹងឲ្យបានដឹកនាំសាសនាឲ្យបានដឹកនាំអសរសាស្ត្រវត្តពន្ធជារបស់ខ្មែរទេបាទហើយខ្ញុំក៏បានធ្វើចិត្តរបស់លោកគ្រូពេជ្របានដាក់ដែរខ្ញុំគិតថាលោកគ្រូគាត់តាមទៀតប្រាប់ខ្ញុំជារឿយៗដែរអំពីអសរសាស្ត្រខ្មែរខ្លះដើម្បីវាយដាក់ទីលោកទួលគាត់ក៏ប្រមូលមកឲ្យផ្សេងចឹងទៅចាំដល់ថ្ងៃណាមួយវិជាសាស្ត្រនេះប្រើជាអាចទេទៀតព្រោះមិនការជាន់បានហើយយ៉ាងយើងកែចិត្តគាត់មិនមែនកំណត់ថាពីតែគាត់ទៅនៅក្នុងវត្តណាត្រង់របស់គាត់ហើយលោកតាជួនណាហ្នឹងក៏ព្រះអង្គលោកមានព្រះអង្គការចិត្តដែរថាពីខ្លាអាត្មាភាពហ្នឹងក៏ចេះដល់ដែរហើយតាមអ្នកជំនាន់ក្រោយហ្នឹងតែបានរៀនសូត្រចេះដឹងចារណារោគឫទ្ធិមានណាខុសពីណាត្រូវអញ្ចឹងយើងតែលម្អអសរតាជាតិយើងតទៅទៀតដើម្បីអីដើម្បីឲ្យខ្មែរយើងបានរស់នៅមានបតីភាពជាគុកបាក្នុងអសរតាជាតិខ្លួនឯងបាទត្រឹមត្រូវជាជាតិសាសន៍មួយបាទឲ្យសូមអរគុណទៅដល់បាទអ្នកជាតិសាសន៍ជាខ្មែរទាំងអស់បាទតែតាំងចិត្តរៀនភាសាបាលីនោះសូមឲ្យព្រះអង្គជួយថែរក្សាពួកបងប្អូនជំនាន់ក្រោយឲ្យបានស្រីស្រុកលោកឯកច្បាស់ទាំងអស់គ្នាសូមពីលា